រំលឹកវីរៈសមណៈនិងវីរៈបុរសចិត្តអើយសែននឹងដល់ជាន់ដែលឃ្លានប្រងប្រយោជន៍ជាតិពូនពងខេមរាខំប្រឹងតស៊ូដល់ប្ដូរជីវាកាពីនៅជាតិសង្សនាអោយបានឋានភេស្ថាពវីរៈបុរសដែលឃ្លានទៅហើយយើងកុំកន់តើត្រូវប្រំប្រយ័ត្នរាងសាមរតង នេះកុំអោយបាត់កុំអោយអណ្ដែតរសាត់ទៅដល់ជួសង្ខារីហេតុនេះយើងត្រូវខំប្រឹងរៀនសូត្រនឹងមិនអោយសៅមងថ្វីត្បិតយើងជាប់នៅក្នុងចំណងបើសិនជាចិត្តយើងពងក៏គង់នឹងបានសម្រេចតែនឹកដល់ជាន់ដែលឃ្លានកាលណាស្រង់ទឹកនេត្រាដែលថ្លាដូចពេជ្រព្រោះខ្ញុំនឹកដល់គ្មានពេលណាភ្លេចពេលព្រាំងសូរិយារៀបលិចនឹកដល់ប្រលឹងឃ្លានទៅ